ta lục xây bà hai ấy đã ai từ tôi cho con tôi chỉ con từ xa bán luôn chà nhưng cực cho bạn loài oi tại lúc ô tiên của buổi cún tranh pi chùm nón sniper đôi kia bàn hay nhưng cực tha viết đôi chỉ hướng tây tạ ca tới cho việc miên để xây thế hai mươi tiết á rừng đấy có đôi chỉ mình thôn thô ấy mán đấy đo thằng nào mình ai lực lên bàn ខ្ញុំលើកសាសលោកស្រីអញ្ចឹងខ្ញុំរីករាយសប្បាយចិត្តណាស់ខ្ញុំនឹងប្រឹងប្រែងឲ្យលទ្ធភាព nhưng sẵn khâm tha càng nghĩ đi chụp chơi tại cho បាទ căn tay là ha căn tay là o អ្នកម៉ាក់របស់ឯងគិតឃើញយ៉ាងម៉េចបានជាចេះតែបន្តរឿងរៀបការរបស់ឯងនោះគ្នាក៏មិនដឹងដែរពងតែពិបាកចិត្តហ្នឹងឯងហើយកូននឹកឃើញយ៉ាងម៉េចបានជាចេះតែបន្តរឿងនេះទៅមុខរហូតដល់គ្នាមិនដឹងចិត្តគាត់ទេហើយចុះឯងវិញគិតយ៉ាងម៉េចចំពោះរឿងនេះចុះបើឯងជាគ្នាឯងព្រមអត់គឺគ្នាក៏ព្រមមិនបានព្រមព្រោះថាមនុស្សប្រុសដែលយើងពុំបានដឹងដោយគេបានបើកចំហពីរឿងដែរឆ្លាញ់ភេទដូចគ្នាយើងក៏មិនប្រកាសថាគាត់មិនប្រព្រឹត្តរឿងនេះដែរហេតុនេះឯងគួរតែចាត់ទុករឿងនេះជារឿងធម្មតាទៅវាឆាប់ចប់ការគិតរបស់ឯងដូចងាយពេកហើយគិតងាយក៏វាល្អណាស់ដែរបើឯងយករឿងនេះជាធំនោះមិនដឹងថាមនុស្សស្រីនៅក្នុងโลกយើងនេះត្រូវក្រមុំចាស់ច្រើនយ៉ាងណានោះទេហេតុអីមកពីមួយប្រាប់បែបនេះសម្បូរបែបច្រើនណាស់មិនបានជាឯងដឹងថាមនុស្សផុសបែបហ្នឹងសម្បូរច្រើនគឺគេដឹងទូទៅហើយមកពីឯងប្រឹងរៀនពេកបានជាមិនចាប់អារម្មណ៍ពីរឿងស្នេហាទៅបានមិនដឹងថាមនុស្សនៅក្នុងពិភពលោកយើងនេះគឺប្រែប្រួលច្រើនណាស់ស្នេហាភេទដូចគ្នាមនុស្សប្រុសដូចគ្នាស្រីស្រឡាញ់ស្រីដូចគ្នាក៏មានច្រើនណាស់ដែរបានហើយឈប់និយាយរឿងហ្នឹងគ្នាឈប់ក៏បានតោះយើងហាត់បានបន្តអីតោះ ពេលនេះទោះជាកូនគុណគេមិនព្រមក៏ដោយក៏គេមិនអាចប្រកែកបានឡើយបងនឹងធ្វើឲ្យគេចូលរួមការឲ្យខានតែបានបងចិត្តឲ្យតិចក៏មិនខំបញ្ហានេះបងគួរតែដោះស្រាយតាមសម្រួលសុខភាពបងមិនសូវអំណោយផលផងបងតាមចិត្តគេយូរមកហើយតែពេលនេះគេអស់ការហើយបើមិនបង្ខំគេទេមានសង្ឃឹមថាបានចៅទេបងចង់បានចៅខ្ញុំក៏ចង់បានចៅដូចគ្នាតែរឿងនេះមិនអាចដោះស្រាយតាមកំហឹងបានទេណាខ្ញុំថារឿងអីក៏ដោយក៏មានច្រកចេញដែរបងបើអញ្ចឹងអូនត្រូវតែធ្វើតាមបងខ្ញុំគិតថាចាំកូនប្រឡងចាប់រួចរាល់សិនទៅចាំនិយាយរឿងហ្នឹងបងសង្ឃឹមថាគេមិនធ្វើឲ្យបងស្លាប់ទាំងរស់ទៅចុះបងកុំនិយាយពីអត្តមង្គលមើលមិនអោយណាតោះចាប់ញ៉ាំបាយគុណថ្មហ្នឹងអីមិនតាន់គេងទៀតហ៎គ្នាដូចជាអត់តាន់ងើយគេងសោះគុណមានរឿងអីមែនដូចជាអត់មានរឿងអីគ្រាន់តែចិត្តនៅមិនតាន់ស្ងប់ហើយគូក្បាលក៏ចេះតែគិតពីនេះគិតពីនោះខ្ញុំមានរឿងចង់សួរវត្តមួយបានអត់បានតាបញ្ញាប់សួរមកតែខ្ញុំចង់បានចម្លើយដែលចេញពីបេះដូងវត្តមិនមែនចម្លើយដែលខុសពីបេះដូងទេប្រកបទេ
ta vật bật chỉ là người ta mẹ nó វាមិនអាចទៅរួចទេមនុស្សដូចយើងមានវាសនាណាបាននាង chứ còn là trong ban chầm lòi tại muối tha ta vút bật chỉ là người ta men rồi cọ ពិតប្រកបហើយ họ cột chầm bôi chầm lòi cho smart trăng muối តើបានប្រយោជន៍អីហើយស្រឡាញ់មកត្រឹមស្រឡាញ់តែមិនមានវាសនាផង tay dương cất tha vút ai những miền việt nam មិនអាចទេ tay dương cất đã ai អាចដោយរបៀបណាទៅ vút trăm mơ mơ tha tao vì ai ban tới đòi được biết nè យប់ជ្រៅហើយមកចាំនិយាយរឿងអត់ប្រយោជន៍អីទៀតទេបញ្ញាប់គេ như cả tuần hai nha គ្នានឹងសម្រេចបំណងរបស់ឯងនៅក្នុងថ្ងៃមួយនោះមកដល់ឯងសង្ឃឹមទុកចុះអ្នកនាងនីតាគឺជារបស់ឯងហើយ មើលទៅទឹកមុខរបស់គុណដូចជាស្រីខ្លាំងខុសពីធម្មតា mình ấy phải hai mau bị kia phần từ xe về nhá cái việc thay nhầm tập lại chơi tới phải chị ai sao sai mà với nhá តែការប្រឡងរបស់យើងបានចប់រួចរាល់ហើយតាតែមើលតែគុណដូចមិនតាន់ដាច់ស្រឡះចិត្តសោះគុណមានរឿងអីលាក់ទុកក្នុងចិត្តមែន cứ ba nên là chụp nên là năng ហើយគុណមានដឹងថាលោកពូគាត់ចង់ហៅតែនិយាយរឿងអីអត់ nên còn là đang tha ba chia phần mềm rồi đó ជួនកាលរឿងដែលយើងគិតថាអត់ល្អវាអាចខ្លាចជារឿងល្អក៏ថាបានដែរគុណសាកតែជួបគាត់សិនណា ចង់ឲ្យគ្នាទៅជាមួយអីហ៎ nên cái tham bài chứ phải mọi hướng thông như năng ấy មិនទេយើងតាមអីជានិច្ច ở con này rồi ឆាប់ញ៉ាំទឹកផ្លែឈើទៅដើម្បីបើកម្លាំងមើលទៅសភាពរបស់គុណណាគួរឲ្យបារម្ភខ្លាំងណាស់សូមកុំឲ្យគុណមានបញ្ហាអីឲ្យសោះ ប៉ាតែងតែគិតទៅដល់កូនសំខាន់ជាងរឿងអ្វីៗទាំងអស់ប៉ាសុខចិត្តធ្វើជាបរិសុទ្ធពោះម៉ាយមិនរៀបការយកប្រពន្ធព្រោះប៉ាខ្លាចគេធ្វើបាបកូនប៉ាមុនធ្វើអ្វីៗប៉ាតែងតែគិតដល់សុខទុក្ខកូនជានិច្ចតែកូនមិនដែលបំពេញបំណងប៉ាបានម្ដងណាឡើយសូម្បីតែរឿងធម្មតាដែលមនុស្សទូទៅគេធ្វើនោះកូនរឿងរបស់កូនមិនទាន់ហួសពេលទេកូនអាចត្រឡប់ក្រោយវិញបានអ្នកស្រីឌឿនគាត់នៅចាំកូន con sum tô lục bà tại con score tha mua hai ở với ban chỉ con nơi tài ai từ tôi do bán ở rương đi ប៉ាមិនខ្វល់ថាអ្នកស្រីឌឿនគាត់គិតបែបណាទេតែរឿងសំខាន់គឺរឿងរៀបការអនាគតរបស់កូនប៉ាចាស់ហើយប៉ាចង់ឃើញកូនរៀបការកាន់តែឆាប់គឺកាន់តែល្អ ប៉ុន្មានឯកូនបើកូនចង់ឲ្យប៉ះកូនសប្បាយចិត្តនិងមានសុខភាពល្អកូនគួរតែបំពេញតាមបំណងគាត់ហើយម៉ាក់នេះក៏ចង់បានអញ្ចឹងដែរ ọt đây bà con sum tô con mình ai còn pin nó bỏ ba bán này កូនមិនអាចប្រកែកបានទេរឿងនេះប៉ាយកសិទ្ធប៉ាជាប៉ារបស់កូនមកសម្រេចបំណងប្រាថ្នារបស់ប៉ាហើយប៉ាមិនបណ្ដោយឲ្យកូនធ្វើអ្វីតាមតែចិត្តកូននោះទេនៅមានទៀតប៉ាមិនអនុញ្ញាតឲ្យកូនចេញពីផ្ទះនេះជាដាច់ខាតនេះគឺជាបញ្ជា
ម៉ាក់យល់ពីអារម្មណ៍កូននៅពេលនេះតែកូនក៏ត្រូវយល់ពីអារម្មណ៍ប៉ារបស់កូនដែររឿងដែលប៉ាកូនធ្វើទៅទាំងអស់ហ្នឹងគឺជាកាតព្វកិច្ចក្នុងនាមជាឪពុកល្អម្នាក់រឿងនេះខ្ញុំយល់ហើយបើកូនយល់ហើយមិនក៏កូនត្រូវហែកចិត្តក្នុងរឿងហ្នឹងទៀតម៉ាក់ដឹងថាកូនច្បាស់ជាមានរឿងលាក់នៅក្នុងចិត្តតែកូនមិនអាចប្រាប់ម៉ាក់បានព្រោះម៉ាក់នេះគឺជាម្ដាយមិនល្អសម្រាប់កូនតែម៉ាក់មិនតូចចិត្តទេព្រោះវាជាផលកម្មដែលម៉ាក់បានសាងបានហើយម៉ាក់ខ្ញុំទៅតែមកពីប្រឡងខ្ញុំហត់ខ្ញុំអស់កម្លាំងខ្ញុំត្រូវការសម្រាប់ម៉ាក់ទៅវិញសិនចុះអញ្ចឹងម៉ាក់ទៅវិញសិនណាកូនសម្រាប់ចុះមើលទៅទឹកមុខកូនដូចជាស្លេកស្លាំងគួរឲ្យបារម្ភខ្លាំងណាស់ខ្ញុំមើលទៅសុខភាពកូនដូចមិនសូវរឹងមាំសោះបងទឹកមុខស្លេកស្លាំងគ្មានកម្លាំងកំហែងខ្ញុំសង្ស័យកូនមានជំងឺអីទៅដឹងបងមួយរយៈនេះបងឃើញគេបែបនេះមែនចឹងស្អែកយើងនាំកូនទៅពេទ្យអីយើងមិនអាចបដាអញ្ចឹងទៀតបានទេណាបងអូនកុំបារម្ភខ្លាំងពេកកូនគេរឹងមាំណាស់គេមិនអីទេព្រោះមករយៈនេះគេខិតខំរៀនណាស់ទើបធ្វើឲ្យសុខភាពគេចុះខ្សោយបែបនេះខ្ញុំសង្ឃឹមថាកូនមិនកើតអីចុះបងចង់សម្រាប់អូនក៏សម្រាប់ដែរហើយថ្ងៃស្អែកអូនយកកូនទៅមន្ទីរពេទ្យចុះចាបងមើលទៅបងស្រឡាញ់កូនខ្លាំងណាស់តែបងដូចជាមិនសូវចាប់អារម្មណ៍ពីសុខភាពកូនសោះបើមិនឲ្យបែបនេះទៀតមិនល្អទេជូនចំពោះលោកប៉ានិងម៉ាក់ជាទីស្រឡាញ់លោកប៉ាឲ្យកូនសុំទោសផងការដែលកូនលាក់បាំងមិនឲ្យលោកប៉ាដឹងពីបញ្ហាសុខភាពរបស់កូនថាកូនមានជំងឺមហារីកគ្រាប់ឈាមព្រោះតែកូនជាមនុស្សប្រុសកំសាន្តគ្មានភាពក្លាហានគ្រប់គ្រាន់ដើម្បីប្រឈមមុខជាមួយរឿងនេះជាពិសេសនៅចំពោះមុខភាពញាប់ញ័រនិងដំណក់ទឹកភ្នែករបស់លោកប៉ាកូនពិតជាពុំចង់យល់នៅទស្សនវិជ្ជានេះឡើយដូច្នេះកូនមានតែលាក់បាំងជាមួយលោកប៉ាហើយព្យាយាមរកពេទ្យព្យាបាលជំងឺនេះដោយខ្លួនឯងរហូតមកដល់សប្តាហ៍ថ្ងៃនេះតែថ្ងៃនេះកូនដឹងច្បាស់ថាកូនអស់លទ្ធភាពនឹងតតាំងជាមួយជំងឺនេះតទៅទៀតហើយកូនដឹងច្បាស់ថាកូនមិនអាចនៅឃើញពិភពលោកនេះ
បានយូរតទៅទៀតឡើយដូច្នេះកូនមានសំណូមពរខ្លះទៅកាន់លោកប៉ាសង្ឃឹមថាប៉ានឹងអាចសម្រេចបំណងរបស់កូនបានទី1សូមលោកប៉ាទទួលយកម៉ាក់ជាភរិយាវិញផងចុះកូនដឹងថាលោកប៉ាស្រឡាញ់អ្នកម៉ាក់ខ្លាំងណាស់លោកប៉ាមិនយកភរិយាថ្មីពុំមែនហេតុផលព្រោះតែការបារម្ភពីកូនតែម្យ៉ាងនោះឡើយហេតុផលសំខាន់មួយទៀតគឺលោកប៉ានៅស្រឡាញ់ម៉ាក់ដូចដើមទី2ពេលអត់ពីកូនទៅសូមលោកប៉ាយកបុត្រមិត្តសម្លាញ់របស់កូនធ្វើជាកូនធម៌ហើយស្រឡាញ់គេដូចជាកូនមកកើតផងចុះព្រោះវុទ្ធនិងកូនគឺជាមិត្តចិត្តមួយថ្លើមមួយនឹងគ្នាជាមិត្តសម្លាញ់ស្លាប់រស់បដូរជីវិតវុទ្ធតែម្នាក់គត់ជាអ្នកកំដរកូនគ្រប់ពេលដែលកូនឯកានឹងត្រូវការភាពកក់ក្ដៅពីគ្រួសារគេជាកូនកំព្រាខ្លួនមួយតែឯងគួរឲ្យអាណិតខ្លាំងណាស់ទី3សូមលោកប៉ារៀបការបុត្រនិងអ្នកនាងលីតាឲ្យបានគ្នាជាគូស្វាមីភរិយាផងព្រោះវុទ្ធស្រឡាញ់អ្នកនាងលីតាខ្លាំងណាស់វុទ្ធពិបាកនឹងរស់នៅកាលបើគ្មានអ្នកនាងលីតាកូននឹងវុទ្ធគឺស្អាតស្អំល្អណាស់ពុំបានប្រព្រឹត្តរឿងកុសឆ្កងអ្វីនោះឡើយហើយអ្វីដែលបានកើតឡើងមករវាងកូននិងវុទ្ធគឺគ្រាន់តែជាឆាកល្ខោនសម្ដែងដើម្បីឲ្យអ្នកនាងនីតាផ្លាស់ប្ដូរគំនិតគិតឈប់ចង់រៀបការជាមួយកូនតែប៉ុណ្ណោះពួកកូនដឹងថាអ្នកនាងនីតាតាមស៊ើបពីទំនាក់ទំនងរវាងកូននិងវុទ្ធហេតុនេះពួកកូនធ្វើជាមានទំនាក់ទំនងនឹងគ្នាក្នុងរូបភាពស៊ីជម្រៅលើសពីភាពមិត្តស្និទ្ធស្នាលដោយកូនបានធ្វើរួចមកហើយនោះសូមលោកប៉ាផ្ដាំផ្ញើទៅអ្នកនាងលីតានិងអ្នកម៉ាក់របស់នាងផងថាឲ្យកូនសុំទោសកាលដែលកូនបដិសេធមិនទទួលយកអ្នកនាងលីតាក៏ព្រោះតែកូនមិនចង់ឲ្យនារីម្នាក់ដ៏ល្អដូចជានាងត្រូវខ្លាចជាស្រីមេម៉ាយទាំងវ័យក្មេងក៏រត់តែមិនចង់ឃើញទឹកភ្នែករបស់នាងត្រូវហូរស្រក់ព្រោះរូបកូនត្រូវឃ្លាតចាកចេញពីនាងនោះដែរជាពិសេសម្ដាយរបស់អ្នកនាងនីតាក៏ពុំចង់ឲ្យកូនស្រីរបស់គាត់ខ្លាចជាស្រីមេម៉ាយទាំងវ័យក្មេងដែរកូនពិបាកក្នុងខ្លួនណាស់កូនឈប់សរសេរត្រឹមនេះហើយកូនទៅលែងរួចហើយកូនក្រោកនៅម៉ាក់ចង់ជួបកូនបន្តិចកូនទ្វាអត់ចាក់កលិះទេ
Xuân mà chơi con phong con đừng luôn lại còn mọi mà thấy nè conยังไม่นั่ง bong con đừng luôn lại con cả đây nè con cả đây là cái bé chơi con khăn phong តែមានកុំបារម្ភអីខាងទីពេទ្យយើងខ្ញុំនឹងប្រឹងប្រែងជួយអ្នកជំងឺអ្នកមានរកកន្លែងសម្រាប់ទៅចុះតើកាយនេះឲ្យខាងទីពេទ្យយើងចាត់ចែង con này cái con hai anh bà chỉ con mình chừng người thun khổ mà lại bong mà đã đăng tha cái mình chừng người bạn đi ti តាមសភាពជំងឺកូនតំណងដូចជាមិនស្អាតទេបងដល់ថ្នាក់ហត់ឈាមច្រមុះរហូតដល់ស្លាប់បែបនេះនោះ cái cứ chừng đi xin sát mình sao đi chơi đây ai chán thế ta bong mơ từ kế đó cứ chừng đi răng bom đó hai anh bạn chỉ kê mình chừng người bạn đi chừng người bao kê đi đi prai pro lươn mà lại មិនអាចមើលតែសម្បកក្រៅដឹងទេបងអញនិយាយបានថាកូនមានជំងឺនេះតាំងពីយូរណាស់ហើយគ្រាន់តែកូនមិនបាននិយាយប្រាប់បងតែប៉ុណ្ណោះ លោកអាចារ្យបណ្ឌិតឲ្យខ្ញុំមកជួយលោកពូចូលទៅជួប ខ្ញុំទៅដែរ ចាសូមជួយដល់ ជំរាបសួរបង អូសួស្ដីអូន បាទបងគុណគេនៅផ្ទះអត់ គេទៅពេទ្យបាត់ហើយ ថាម៉េចគុណគេចូលពេទ្យហ៎ ចាទៅយូរដែរហើយ អញ្ចឹងតើបើខ្ញុំខលទៅគាត់អត់ព្រមលើកសោះ បើចង់ជួបអ្នកប្រុសហ្នឹងគួរតែទៅមន្ទីរពេទ្យគឺបានជួបហើយ តើពេទ្យហ្នឹងនៅណាវិញបង គឺលោកសុទ្ធីបានប្រាប់ថាយកអ្នកប្រុសកូនហ្នឹងទៅពេទ្យធំនៅខាងលើព្រោះនៅចិត្តផ្ទះស្រាប់ អូខ្ញុំស្គាល់ហើយបងអញ្ចឹងអរគុណច្រើនណាស់ណាបង ចាសុខសប្បាយតាមផ្លូវហ៎អូន បាទអរគុណមក ថាម៉េចកូនប្រុសរបស់ខ្ញុំមានជំងឺមហារីកគ្រាប់ឈាមកម្រិតធ្ងន់ ថោកូន កូនប្រុសរបស់លោកបានមកតាមដានជំងឺនៅមន្ទីរពេទ្យនេះយូរណាស់មកហើយអ្វីបានជាលោកមិនដឹងគឺខ្ញុំមិនដែលដឹងទេ ប៉ុន្មានហើយលោកគ្រូពេទ្យយើងទៅពេលនេះតែដឹងរឿងថ្ងៃនេះទេ តើមានវិធីព្យាបាលឲ្យជាទេលោកគ្រូប៉ែន លោកគ្រូពេទ្យតែអាចជួយកូនខ្ញុំបានទេខ្ញុំសុំបងជួយកូនខ្ញុំបង តើលោកកើតអី បងខ្ញុំមិនទេ បងមិនអីទេវាគ្រាន់តែជាជំងឺចាស់ឬឡើងប៉ុណ្ណោះ លោកគ្រូពេទ្យជួយប្តីខ្ញុំផង បងមិនអីទេអូនបងញ៉ាំថ្នាំតិចទៅជាទៅហើយខ្ញុំមិននឹកស្មានសោះថាកូនប្រុសរបស់ខ្ញុំមានជំងឺធ្ងន់ធ្ងរបែបនេះគេមិនអាចប្រាប់រឿងនេះដល់ខ្ញុំទេ តើនេះគឺជាអី គឺជាសម្បត្តិនៅក្នុងបន្ទប់កូន អូនបានអានហើយនៅ នៅទេខ្ញុំរវល់តែភ័យរឿងកូនខ្ញុំគ្មានអារម្មណ៍អានទេ ជូនចំពោះលោកប៉ានិងម៉ាក់ជាទីស្រឡាញ់លោកប៉ាឲ្យកូនសុំទោសផងការដែលកូនលាក់បាំងមិនឲ្យលោកប៉ាដឹងពីបញ្ហាសុខភាពរបស់កូនថាកូនមានជំងឺមហារីកគ្រាប់ឈាមព្រោះតែកូនជាមនុស្សប្រុសកំសាន្ត
គ្មានភាពក្លាហានគ្រប់គ្រាន់ដើម្បីប្រឈមមុខជាមួយរឿងនេះជាពិសេសនៅចំពោះមុខភាពញាប់ញ័រនិងដំណក់ទឹកភ្នែករបស់លោកប៉ាកូនពិតជាពុំចង់យល់នឹងទស្សនភាពនេះឡើយពួកកូនរៀនចប់ហើយអញ្ចឹងម៉ាក់ប្រញាប់ទៅជួបលោកសុធីដើម្បីរៀបចំពិធីមង្គលការឲ្យកូនក ូនមានរឿងចង់និយាយជាមួយម៉ាក់ហើយក៏ចង់ដឹងចម្លើយពិតពីម៉ាក់ដែរ មានរឿងអីនិយាយមក ម៉េចបានម៉ាក់ចង់ឲ្យកូនរៀបការជាមួយនឹងភីកូនម៉ែទាំងដែលម៉ាក់ដឹងហើយពីតំណែងតំណងរវាងភីកូនហើយនឹងបង្វត់ បើកូនចង់ដឹងម៉ាក់ប្រាប់កូនទៅចុះដោយសារកូនជាកូនរបស់ម៉ាក់គឺម៉ាក់សម្លឹងឃើញផលល្អ ផលល្អអីទៅម៉ាក់ កូនដឹងអត់ក្មួយកូនណាគេមានជំងឺមហារីកគ្រាប់ឈាម ម៉េចបានម៉ាក់ដឹងថាគាត់មានជំងឺមហារីកគ្រាប់ឈាម ដោយសារថ្មីនេះម៉ាក់ដឹងម៉ាក់មានមិត្តភក្តិម្នាក់គេធ្វើការនៅមន្ទីរពេទ្យនោះហើយគេដឹងថាក្មួយកូននៅខ្លាចជាកូនឧស្សាហ៍របស់ម៉ាក់អញ្ចឹងហើយបានគេប្រាប់ម៉ាក់ ចុះរឿងហ្នឹងផ្ដល់ផលល្អអីឲ្យម៉ាក់ទៅ កូនគឺម៉ាក់ចង់ឲ្យកូនរៀបការជាមួយក្មួយកូនដើម្បីឲ្យកូនពេញសិទ្ធជាកូនឧស្សាហ៍របស់លោកសុធីហើយបើកូនមានកូនទៀតណារឹតតែល្អព្រោះអីទ្រព្យសម្បត្តិទាំងអស់នឹងខ្លាយជារបស់កូនកូនដឹងអត់ថាលោកសុធីកំពុងតែមានជំងឺប្រចាំកាយគាត់រស់ក៏មិនបានយូរដែរ ម៉ាក់មានកំណត់ជ្រៅមែន តែម៉ាក់ធ្វើដើម្បីកូន តែមិនក៏ម៉ាក់ធ្វើបែបហ្នឹងនេះជាកំណត់អាត្មានិយមហ៎ម៉ាក់ឆ្អិនក្បាលស៊ីក្បាលឆ្អិនកតុយស៊ីកតុយកូនធ្វើបែបហ្នឹងទៅមិនរួចទេ ហេតុអីទៅកូន ភីកូនមានរឿងបែបហ្នឹងម៉ាក់កូននៅតែមានចិត្តអាណិតមេត្តាគេតែម៉ាក់បែរជាមានកំណត់អកុសលចំពោះគេវិញម៉ាក់យកអីមកគិតមិនបានជាគិតកំណត់បែបហ្នឹងចេញមកកើត ម៉ាក់ដឹងថាម៉ាក់គិតមិនល្អប៉ុន្តែម៉ាក់ធ្វើដើម្បីកូន កូនមិនធ្វើទេកូនក៏មានការដែរ កូនហើយកូននេះពិតជាល្ងងខ្លាំងណាស់ទ្រព្យសម្បត្តិគៀកនឹងដៃអត់ចេះក្តោបក្តាប់សោះ